ສະແດງໃນថ្ងៃនេះនឹងថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតដែលខ្ញុំចង់ចែករំលែកនៅលំហាត់អនុវត្តមួយទៀតចំពោះការរៀនហ្គីតាដែលយើងក៏បានអនុវត្តជាច្រើនហើយដែរនៅមេរៀនមុនៗជាថ្ងៃនេះខ្ញុំមានចំនួន 6 លំហាត់ខ្លីៗមួយទីបន្តទៀតក្នុងការរៀនអនុវត្តមេរៀនដៃឬជាអនុវត្តក្នុងការមើលអក្សរភ្លេងនៅលើបន្ទាត់ភ្លេងផងដែរ អញ្ចឹងថ្ងៃនេះយើងមានអនុវត្តអំពីទូទំពក់សូមមើលមកកាន់លើអេក្រង់ដើម្បីយើងឃើញសញ្ញាទូទំពក់គឺមានរូបរាងបែបនេះហើយវាមានតម្លៃ1/2អីវាស្មើនឹងកន្លះពេលអញ្ចឹងនៅពេលគេទៅសេវាផ្គូផ្គីគឺគេអត់ទៅសេដាច់ឬឡាយទេអញ្ចឹងគេទៅសេបែបនេះគឺមានគូត្រង់ពីក្រោមភ្ជាប់គ្នាឬក៏គូពីលើជាប់គ្នាតាមការទៅសេលើបន្ទាត់ភ្លេង អញ្ចឹងតម្លៃរបស់វាគឺស្មើ1/2ដែលកន្លះបើសិនជាយើងកែលើគីតាបើសិនជាយើងមួយគឺស្មើនេះ1 1 1នេះគឺមួយប៉ុន្តែនៅពេលដែលយើងឃើញតួដែលមាន2ហើយមានគូបន្ទាត់ជាប់គ្នាបែបនេះគឺវាស្មើនឹងតែកន្លះទេក្នុងរយៈពេលយើងត្រូវកេះបាន2ដងចំទោះ2ដង ຈັ່ງຫມາຍຄາດເປລສູມຍັງເມືອມາກັນລົມຫັດທີ1ນາຍມີກອບມີກອບຈຳນວນ2ທີກອບມີໃຫ້ນຶງກອບຟ້າສູມຍັງຈັບດາມອານຸວັດໂດຍຢືດຢືດຈຸມຸນນີ້ຄືຄືມັນເພື່ອຢືດຢືດອັນນີ້ທ່ານຜູ້ເມືອສູມຈັບດາມ1 2 3 4 5 6 ສະມາກົນຕ້ອງឲ្យយើងອະນຸວັດម្ដងទៀត 1 2 3 4 បាទសូមអរគុណច្រើនតោះឥឡូវយើងនឹងបន្តចូលទៅ លំហាត់លេខ 2 1 2 3 សម្រាប់ 1 តោះសម្រងទៀតលំហាត់លេខ 2 1 2 3 4 ច្រើនតោះឥឡូវយើងនឹងបន្តចូលទៅក្នុងលំហាត់ទី 3 យើងចាប់ដើមដោយគ្រាប់សល់គឺម្រាមដៃមួយនេះហើយដាក់នៅក្នុងខ្ទង់នេះបាទខ្ទង់នេះតោះសូមចាប់ដើមលំហាត់ទី 3 1 2 3 4 អនុវត្តម្ដងទៀតនៅលំហាត់ទី 3 ហើយសូមអ្នកនេះអនុវត្តតាមដែលយើងជួយជាមួយគ្នាផងដែរ 1 2 3 អរគុណច្រើន តោះឥឡូវយើងនឹងបន្តចូលទៅក្នុងលំហាត់ទី 4 ដែលចាប់ផ្ដើមដោយគ្រាប់ដូរដដែលអូខេតោះ 1 2 3 4
chán ta dân nâng ai nập vọt nước nông lâm hạ thi buôn mà đón tiết mũi phí bấy buồn ចាសតោះឥឡូវយើងមកហាត់ពេលយើងនឹងបន្តចូលហាត់ទី5សូមអនុវត្តទាំងអស់គ្នាយើងចាប់ដើមដោយគ្រាប់ដូមីរេហ្វាអូខេហើយបន្តទៀតអញ្ចឹងសូមមើលទៅកាន់បន្ទាត់ដែលខ្ញុំក្រុមភ្លេងនេះខ្ញុំបានដាក់លើអេក្រង់កុំព្យូទ័រតោះ1 2 3 4 Buồn con trán tỏ như anh là vọt lòng hạt thì bởi mùi mà đón tiết hay nên mình chọn muối phí bấy buồn អរគុណច្រើនសម្រាប់ការតាមដានទស្សនាទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងព្យាយាមអនុវត្តដើម្បីហ្វឹកហាត់បរិមដៃរបស់អ្នករាល់គ្នាក៏ដូចជាការដែលយើងអាចមើលទៅលើបន្ទាត់ភ្លេងឲ្យបានស្ទាត់ល្អនៅពេលយើងព្យាយាមរៀនយ៉ាងដូចនេះអរគុណច្រើនសូមកុំភ្លេចមានការខមមិនអ្វីដែលមានចម្ងល់ឬក៏មានការដែលខ្ញុំបង្រៀនទៅមិនបានល្អឬយ៉ាងម៉េចសូមខមមិនដើម្បីស្ថាបនាទាំងអស់គ្នាហើយសូមកុំភ្លេចចុច subscribe នៅ channel របស់ខ្ញុំហើយក៏ដូចចុច like នៅវីដេអូនេះមួយនេះផងដែរបើមិនចឹងជាមានប្រយោជន៍អ្នកនឹងចូលចិត្តអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមជម្រាបលា